ហើយវេទនាដល់កនណាកាត់មកជាផោស្អាតក្រុមលិខិតដូចជាលេងសើចនឹងយើងដល់កហើយហឹមបើមិនទេបើកម្មយើងសាងមកពីបពេយើងត្រូវតែទទួលយកចុះម៉ែអើយម៉ែអើយម៉ែម៉ែ ហើយវាថៃហើយមានការស្អីទៀតអីហ៎ ទឹកដោះគោយ៉ាអួជីវរីជាផលិតផលប្រទេសឥណ្ឌូនេស៊ីមានរសជាតិឆ្ងាញ់និងផលិតចេញពីទឹកដោះគោស្រស់គុណភាពខ្ពស់សម្បូរដោយជាតិកាល់ស្យូមប្រូតេអ៊ីននិងហ្វៃប័ររសជាតិតាំងពីមួយចិត្តដំបូង ហើយកូនឯងហៅម៉ែមានការអី ខ្ញុំហៅសុំលុយហ្នឹងណាម៉ែ ស្អីគេសុំលុយទៀតណាហើយសុំយុទ្ធធ្វើស្អីគេហ៎ ហេហើយម៉ែអត់ដឹងទេចុះស្អែកថ្ងៃទី14ណា ហើយថ្ងៃទី14នឹងវាថៃចុះមានតាក់ទងអីជាមួយនឹងលុយម៉ែ បំតាក់តងម៉ែព្រោះអីស្អែកថ្ងៃទី14ហ្នឹងជាបុណ្យសង្សាររបស់ខ្ញុំចឹងហើយបើខ្ញុំត្រូវការលុយហ្នឹងណា ហាហើយសង្សារកូនឯងមួយណាវាងាប់ហ៎ហើយអាម៉េចបានវាងាប់ អើយម៉ែសង្សាររបស់ខ្ញុំ4 10នាក់ហ្នឹងមានតែមួយណាងាប់ទេនៅរស់ទាំងអស់តាស្អែកគឺជាបុណ្យនៃសេចក្តីស្រឡាញ់ហ្នឹងណាម៉ែធ្វើដូចមិនដឹង អូអញ្ចឹងមានន័យថាកូនឯងយកបុណ្យនៃសេចក្តីស្រឡាញ់ហ្នឹងធ្វើជាបុណ្យសង្សារកូនឯង ហ្នឹងហើយម៉ែ ភ្ញាក់ឡើងកូនកុំយល់ច្រឡំបុណ្យនៃសេចក្តីស្រឡាញ់ហ្នឹងមិនមែនជាបុណ្យសង្សារទេបុណ្យនៃសេចក្តីស្រឡាញ់ស្រឡាញ់ចំពោះក្រុមគ្រួសារបងប្អូនឪពុកម្ដាយលោកគ្រូអ្នកគ្រូក៏គេហៅថាសេចក្តីស្រឡាញ់ដែរយល់នៅកូន ហើយស្រឡាញ់អីស្រឡាញ់ទៅម៉ែសំខាន់ខ្ញុំស្រឡាញ់សង្សារខ្ញុំជាងគេអស់ពីបេះដូងហ្មង អូសង្សារកូនឯងសំខាន់ជាងម៉ែមមណាណោះ បំសំខាន់ម៉ែបើជីវិតខ្ញុំបេះដូងបេះថ្នោតរបស់ខ្ញុំអីហ្នឹងផ្ញើទុកនឹងគេអស់ហើយហ្នឹងគេចង់សម្លាប់ខ្ញុំពេលណាក៏បានដែរម៉ែ អូវាមិនអាចទេហ៎ហើយកូនឯងផ្ញើបេះដូងទុកនឹងគេហ្នឹងផ្ញើតាមរបៀបណាហ៎ហើយបើកូនឯងអត់បេះដូងផងហើយអាម៉េចបានជាឯងរស់បានហើយនឹងជា10សាច់ ហើយ10សាច់20សាច់អីម៉ែឲ្យលុយខ្ញុំមកយកទៅទិញក្រោឲ្យសង្សាររបស់ខ្ញុំ ហើយឯងទិញក្រោហ្នឹងដូរយកស្អីគេហ៎ ទិញក្រោដូរយកចង្អិតដូរយកត្រឡប់តនអីហ្នឹងណាម៉ែឲ្យតែគេឲ្យ អើមិនអីទេអញ្ចឹងចាំមើលម៉ែដកស្ពៃយកទៅលក់សិនមើលចាំម៉ែលក់បានចាំម៉ែឲ្យ បាទម៉ែមនុស្សប្រុសមានសង្សារច្រើនមិនមែនចិត្តសាវ៉ាដូចអូនគិតឡើយស៊ីពីមួយទៅមួយក៏ប្រុសចង់ដឹងថារសជាតិយ៉ាងម៉េចម្នាក់នោះគឺជារូបអូនដែលបងចង់ស៊ីបន្តស្អាតម៉ែស្អាតអើយគ្មានពីរឡើលោកនេះ មានតែមួយនឹងហ្មងបើមានពីរឆ្លាក់ខោក្រវ៉ាត់ចោលហ្មងប៉ា ចេញទៅដើររកស៊ីអីកូន បាទម៉ែខ្ញុំចេញទៅរកស៊ីអីហើយបើយប់ហ្នឹងមិនឃើញខ្ញុំត្រឡប់មកផ្ទះវិញទេខ្ញុំវែងផ្លូវហើយប្រហែលជាដេកតាមផ្លូវសិនហើយម៉ែដល់ផឹកបានមកវិញ អាស្តាយអញ្ចឹងអញ្ចឹងណាបានតែចំណន់សេរីម៉ែអីទេកូនអើយឥឡូវហ្នឹងវាអិចស្តាយអស់ហើយអាស្តាយអញ្ចឹងអញ្ចឹងហ៎ថាការលែងបានអីកូន នៅផាការបានតាម៉ែអាស្តាយហ្នឹងអត់តាន់ expire ទេអញ្ចឹងខ្ញុំទៅសិនហើយម៉ែ ហ្នឹងហើយកូនដូចយើងជ្រួលជ្រើមមណាម៉ែណែនាំអីមិនស្ដាប់ទេបែរជាប៉ុននៃសេចក្តីស្រឡាញ់វានឹកឃើញស្រឡាញ់តែសង្សារវាថងឯងជាម៉ែវាវានឹកឃើញស្រឡាញ់ឯងអីបន្តិចសោះហ្មងអីហឹមហាអាកូនទូរទស្សន៍ Smart TV លីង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 ចង្អិតលីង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 ចង្អិតលីង អាឡូបងចេញមកដល់ណាអីហើយជីតាមកឡូកលែខេសិនអូនតម្លាក់ឲ្យនឹងមកមកដល់ផ្ទះអូនអីចាបានអីចឹងហ៎ អាឡូបងមកដល់មុខផ្ទះអូនកន្លែងអូនដាក់គីឡូខេសិនហ្នឹងហើយចេញមក OK bye bye ហើយមិនក៏យូរម៉េះបង ឥឡូវផ្ទះលូណាគេកែផ្លូវដាក់លូ ដាក់លូកាយផ្លូវលៀងមកស្ទះអាចពីងលូ អូយអញ្ចឹងឯងអីបង ហើយឥឡូវយើងទៅដើរហាច់នៅណាចុះ តាណាក៏បានដែរបង OK អញ្ចឹងឡើងលើម៉ូតូមកបងព្រលឹងមានស្នេហ៍ ចា អើយយូរមកម៉េះចាំឡើងមួយថ្ងៃអីមកនេះហីមិនតន់ឃើញមកដល់ទៀតអូនអូនអើយបងនៅនេះណែដើរហួយអូនណែអូនបងជូនផ្កាអូនមួយបាច់តែបងខំសុំលុយម៉ែបងយកមកទិញជូនអូនផ្កាហ៎ហើយលោកឯងគិតតែខ្ញុំនឹងស្អីខ្មុំមែនក្រឡំមែន ដែលហាត់ផ្កាស៊ីផ្កាហ្នឹងណាហើយហើយអាម៉េចបានជាអូនយកផ្កាមកគប់បងអញ្ចឹងបើអូនមិនចង់បានផ្កាទេអូនប្រាប់បងមកចាំបងទិញអីផ្សេងជូនអូនអូនចង់បានអីអូនប្រាប់បងមកចង់បានអីហ៎លោកឯងនឹងមានសមត្ថភាពទិញឲ្យខ្ញុំដែរមែនហ៎មើលម៉ូតូខ្លួនឯងជិះមកមើលឡើងកញ្ចាស់ឈប់មករញ៉េរញ៉ៃជាមួយនឹងខ្ញុំទៀតលឺណាអត់ទេអូន បើអូនធ្វើអញ្ចឹងអូនយកដុំមកគប់ក្បាលបងឲ្យងាប់ហ្មងណាអូនអត់ទេអូនអូនអូនអត់ទេអូនអូនក ុំឲ្យញ៉ៃញ៉ៃប៉ះសងសាអញវើយចេញឲ្យឆ្ងាយហ៎ អូនអូនអត់ទេអូនអូនអូនអត់ទេអូនកុំទៅកុំទៅចោលបងហើយចុះនោះអាណាគេដូចជារៀងជាដៀងជាដៀងដូចជាម៉ែយើង ណែអូនបងជូនផ្កាអូនមួយបាច់ហើយបងសុំសន្យាថាបងនឹងច្រឡាញ់អូនមើលថែអូនរហូតដល់ដល់បងនេះចូលក្នុងមែន ចាអូនក៏អញ្ចឹងដែរស្រឡាញ់បងរហូតចូលដល់ក្នុងកោតហ្មងមិនព្រឹមតែមែនទេ ម៉ែថាម៉ែម៉ែមែនហើយម៉ែមកធ្វើអីគេនៅហ្នឹងហើយអាតាមនេះជាណាគេ កូនអូនចាអូនប្រាប់បងថាអូននៅកំមុំចាស់គ្មានកូនអីទេហើយអាម៉េចបានជាមានកូនអញ្ចឹង អូនមិនដែលស្គាល់វាទេមិនដឹងជាក្មេងអាណាថាមកពីណាទេដើរហៅម៉ែទៅពីទៅពីពេញទៅដី ខ្ញុំណាម៉ែខ្ញុំអាតងោលកូនមកឯងណាម៉ែឯងភ្លេចខ្ញុំអី អាតងោលកូនអាណាគេវើយអ៊ីមិនដែលស្គាល់ទេក៏មិនចេះហៅអ៊ីផ្ដេសផ្ដាតោះបងយើងទៅដើរលេងកន្លែងផ្សេងទៀតកន្លែងនេះដូចជាអញ៉ែអញ៉ៃក្មេងៗណាមិនដឹងជាក្មេងវែងម៉ែមកពីណាទេ OK